បាទក្រុមនឹងជាពីសួរពុកម៉ែបងប្អូនអោកគ្នាដែលកំពុងតែតាមដានទស្សនាវីដេអូនៅលើឆាណែលក្រុមយ៉ាង YouTube របស់គ្នាបាទហើយវិលត្រឡប់មកជួបខ្ញុំបាទសារជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរបាទដូច្នេះបាទបែកគ្នារៀងយូរដែរបាទ7 8ថ្ងៃ10ថ្ងៃឡើងហើយបាទតែអត់បានធ្វើវីដេអូចែកជូនដល់ពុកម៉ែបងប្អូនដោយសារតែមួយរយៈនឹងមានការរវល់ច្រើនហើយរយៈណាមួយទុំចាក់វត្តសាំងអីចឹងទៅជួយព្រឺព្រឺការពេលវាប្រាប់ឲ្យសម្រាកឲ្យបានច្រើនចឹងណាបាទ នឹងហ្នឹងហើយបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងចែករំលែកនៅបទពិសោធន៍មួយដល់ពុកម៉ែបងប្អូនដែលចូលចិត្តតាមដំណណាំ HP ផ្សេងៗនៅក្នុងផើងឬក៏នៅក្នុងចម្ការផ្ទះអីនឹងផ្សេងៗហ្នឹងបាទហើយដែលចូលចិត្តស្រឡាញ់តើលឺដំណណាំហើយចង់ឲ្យដំណណាំហ្នឹងវារូតលាស់បានល្អបានលឿនអីចឹងបាទគឺពុកម៉ែបងប្អូនអាចសាកល្បងជាមួយនឹងវិធីសាស្ត្រមួយនេះបានបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលបាន បានមិនណាមក្នុងផើណាបាទអញ្ចឹងពួកម៉ងបងប្អូនប្រកាសជិះដឹងហើយបាទហើយចង់ដាំថាៀបថាឲ្យវារូតលាស់លឿនគឺពួកម៉ងបងប្អូនត្រូវមានសបកចេជទុំបាទយើងហូបចេជទុំហើយๆបាទយើងកំចោលសបកជ័យអញ្ចឹងណាបាទហើយបើពួកម៉ងបងប្អូនឲ្យរស់សបកចេជទុំបានច្រើនគឺការតែល្អបាទងាយសួរក្នុងការធ្វើអញ្ចឹងណាបាទអញ្ចឹងដើម្បីអាចជំនួយឲ្យតំណែងរបស់យើងនឹងវារូតលាស់បានល្អគឺពួកម៉ងបងប្អូនត្រូវមានសម្ភារៈមួយចំនួនបាទដែលសម្ភារៈមួយចំនួនហ្នឹងគឺពួកម៉ងបង មានដូចជាសំបកជែកហ្នឹងបាទដូចខ្ញុំបានប្រាប់ពីខាងដើមហ្នឹងគឺសំបកជែកទុំបាទហើយទឹកស្អាតហើយដបសម្រាប់ដាក់នឹងវិធីធ្វើផ្សេងផ្សេងគឺពុកម៉ែបងប្អូនចាំស្ដាប់តាមក្រោយបាទអញ្ចឹងគឺត្រូវមានសំបកជែកបាទដបទឹកស្អាតមួយមកឬក៏ធុងអីក៏បានដែរបាទហើយបន្តមកទៀតគឺពុកម៉ែបងប្អូនត្រូវមានទឹកសុតបាទទឹកសុតឬក៏ទឹកបាទទឹកផ្លៀងក៏បានដែរបាទគំតែពុកម៉ែបងប្អូនគំប្រើទឹកដុំស្នប់ណាបាទទឹកដុំស្នប់គឺវាអត់កើទេពុកម៉ែបងប្អូនគឺវាមានជាតិកំបោ នឹងហើយបាទអញ្ចឹងចំពោះវិធីសាស្ត្រនៅក្នុងការធ្វើបាទគឺពុកម៉ែបងប្អូនគ្រាន់តែយកសំបកចេកទុំហ្នឹងមកហាន់ជាបំឡាយទូចទូចប៉៉ាន់ប៉ាន់បរិមដៃមកបាទយើងហាន់វាឲ្យរៀងទូចល្អិតបន្ទាប់មកពុកម៉ែបងប្អូនយកវាទៅដាក់ក្នុងធុងណាក៏បានឬក៏ក្នុងដបទឹកអីក៏បានដែរបាទបន្ទាប់មកទៀតពុកម៉ែបងប្អូនយកទឹកដែលយើងត្រៀមហ្នឹងទឹកសតហ្នឹងទៅចាក់ក្នុងហ្នឹងបាទគឺជាការស្រាចបាទហើយបើមិនជាពុកម៉ែបងប្អូនធ្វើសំបកចេកចំនួន5គីឡូបាទពុកម៉ែបងប្អូនត្រូវ นึ่งไงบ่าบន្តต่อมาពុកម៉ែបងប្អូនយកគម្របក្រូបវាចិត្តបានអញ្ចឹងបើសិនជាសបកចេក1គីឡូទឹកសុត1លីត្របាទយើងថ្លឹងតាមហ្នឹងទៅបាទបន្តต่อมาពុកម៉ែបងប្អូនយកគម្របមួយក្រូបវាចិត្តហើយពុកម៉ែបងប្អូនយកវាទៅទុកនៅកន្លែងណាក៏បានដែរបាទមិនបាច់គេមកអោយត្រូវវាលឺថ្ងៃកដៅណាបាទពលឺថ្ងៃត្រូវបានក៏ប៉ុន្តែមិនអោយត្រូវកម្ដៅថ្ងៃបាទនឹងរយៈទុកក្រូបវារយៈនេះបាទអរិស្ស្រ័យក្រូបវាទុករយៈពេល7ថ្ងៃបាទនិយាយចប់ជាប់หมดបាទ ណ៎ងហើយបាទអញ្ចឹងបន្ទាប់ពី7ថ្ងៃក្រោយគឺពុកម៉ែបងប្អូនអាចយកវាទៅប្រាស់បានបាទហើយចំពោះវិធីសាស្ត្រក្នុងការប្រាស់បាទគឺពុកម៉ែបងប្អូនអត់បាច់លីទឹកលីអីទេពុកម៉ែបងប្អូនគឺយើងចាក់យកទៅទឹកដៃនៅក្នុងដបហ្នឹងណាបាទដែលវាចិញ្ចិញពីជាតិសំបកជែកមកហ្នឹងបាទគឺពុកម៉ែបងប្អូនយកទៅស្រោចលើដបគល់ដំណាំរបស់ពុកម៉ែបងប្អូនឧទាហរណ៍ថាពុកម៉ែបងប្អូនដាំ strawberry ដាំអឺដាំ ម្នាស់ឬក៏ដាក់ម្លិកដាក់អីក្នុងផើ ng ហិចឹងពុកម៉ែបងប្អូនអាចស្រោចវាក្នុងមួយដើមហ្នឹងយើងអាចដាក់វាកន្លះលីត្រឬក៏មួយលីត្រក៏បានដែរបាទស្រោចវាជោគទៅគឺជាការស្រោចបានចឹងបន្ទាប់ពីរយៈពេលប្រហែលជា10ថ្ងៃទៅ12ថ្ងៃអីហ្នឹងវានឹងហុចផលហើយឃើញពុកម៉ែបងប្អូនប្រកបជិះឃើញដើមដំណាំរបស់ពុកម៉ែបងប្អូនឧទាហរណ៍ថាដើមខ្លះមានស្លឹកលឿងដើមខ្លះវាដើមវារៀងសំពោនឬក៏ដើមវាអត់សូវប្រឹងអីហ្នឹងបាទគឺវានឹងចាប់ដើមប្រឹងរិចរ នឹងឯបាទអញ្ចឹងចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទអរគុណចំពោះការតាមដានទស្សនាទាំងអស់គ្នាចង់ក្រោយកុំភ្លេចចុច Like ចុច Share ហើយ Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូចំណេះដឹងថ្មីថ្មីទៀតទងទៅនឹងកសិកម្មជារៀងរាល់ថ្ងៃក៏ដូចជារៀងរាល់សប្តាហ៍ផងដែរបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាទាំងអស់គ្នាសន្យានឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ Bye bye